ការជួសជុលនិងពង្រឹងខឿនបាកានប៉ែកអាគ្នេយ៍នៃប្រាសាទអង្គរវត្តមន្ត្រីជំនាញអភិរក្សថ្មរបស់នាយកដ្ឋានអភិរក្សប្រាសាទនិងបុរាណវិទ្យានៃអាជ្ញាធរជាតិអប្សរាដឹងថារហូតមកដល់ត្រឹមថ្ងៃទី25ខែកញ្ញាឆ្នាំ2023នេះក្រុមការងារបច្ចេកទេសជួសជុលខឿនបាកានរបស់ប្រាសាទអង្គរវត្តគឺបានជួសជុលពង្រឹងការខូចខាតផ្នែកខ្លះនៃខឿនថ្មឲ្យបានដូចដើមឡើងវិញដូចជាបានរុញថ្មដែលញែកគ្នាឲ្យចូលជាប់គ្នាវិញពង្រឹងគ្រឹះឲ្យរឹងមាំដោយប្រើលោហៈជាតិនុកទៀមដើម្បីទប់លំនឹងនៅតាមទីតាំងថ្មដែលងាយនឹងរបេះមន្ត្រីអភិរក្សនិងជាក្រុមការងារបច្ចេកទេសជួសជុលខឿនបាកានរបស់ប្រាសាទអង្គរវត្តលោករោសវណ្ណរ័នមានប្រសាសន៍ថាច្រើនខែមកហើយក្រុមការងារបច្ចេកទេសកំពុងប្រឹងប្រែងជួសជុលខឿនបាកានរបស់ប្រាសាទអង្គរវត្តនៅតាមកន្លែងដែលមានថ្មញែកជាងគ្នាដោយក្រុមការងារបានប្រើលោហៈជាតិអ៊ីណុកទៀមឲ្យជាប់គ្នាទៅតាមស្រទាប់ស្រទាប់ប្រហែល20កន្លែងដើម្បីជួយទប់លំនឹងកុំឲ្យរហែកតទៅទៀតមន្ត្រីដដែលបញ្ចូលទៀតថាបច្ចេកទេសនៃការទៀមដើម្បីទប់លំនឹងថ្មទៀតសោតគឺបែងចែកជា4ថ្នាក់ទៅតាមស្រទាប់នីមួយៗចំណែកឯកន្លែងដែលសំខាន់ដែលមានថ្មបាយក្រៀមនៅពីក្រោមគឺត្រូវបិទភ្ជាប់កុំឲ្យទឹកជ្រាបចូលដូចជានៅចំណុចជ្រុងអាគ្នេយ៍ជាដើមបច្ចុប្បន្ននេះគឺមកកានផ្នែកអាគ្នេយ៍នៃប្រាសាទអង្គរវត្តដែលមានការខូចខាតរត្រងខ្លាំងដោយសារកត្តាចលនាទម្ងន់សកត់ពីលើអាយុកាលរបស់ថ្មដើមឈើដោះចាក់ឫសចូលតាមផ្នែកថ្មចូលគឿនពីអតីតកាលនិងចូលក្នុងគ្រឹះធ្វើឲ្យថ្មរហែកញេញគ្នារួមផ្សំនឹងកត្តាទឹកភ្លៀងហូរចូលតាមចន្លោះថ្មទៅក្នុងគ្រឹះផងបណ្ដាលឲ្យរចនាសម្ព័ន្ធទ្រទ្រង់របស់ជាន់បាកានថយកម្លាំងទៅខ្លាំងមន្ត្រីជំនាញអភិរក្សថ្មរបស់នាយកដ្ឋានអភិរក្សប្រាសាទនិងបុរាណវិទ្យាដឹងថារហូតមកដល់ពេលនេះដំណើរការជួសជុលនិងពង្រឹងខឿនបាកាននៅសល់តែ២ជ្រុងផ្នែកអាគ្នេយ៍និងជណ្ដើរប៉ុណ្ណោះ។